លោកសេរីអាចនឹងត្រូវក្លឹបឆែលស៊ីបណ្តេញចេញបើចាញ់ Manchester City យប់នេះក្រុម Chelsea នឹងត្រូវប្រកួតតតាំងជាមួយនឹង Manchester City នៅវេលាម៉ោង 11 កន្លះយប់នេះហើយក្នុងការប្រកួតវគ្គផ្តាច់ប្រត់នៃពានរង្វាន់ Carabao Cup នេះគឺជាការសងសឹករបស់ក្រុម Chelsea ទៅលើក្រុម Manchester City គ្រាដែលពួកគេទើបតែបរាជ័យ 6-0 ក្នុងលីកកន្លងទៅអ្វីដែលពិសេសក្នុងរាត្រីនេះក៏អាចនិយាយបានថាជាការប្រកួតកាត់សេចក្តីរបស់អនាគតលោកសេរីផងដែរត្បិតអីកៅអីរបស់លោកកំពុងតែឡើងកម្ដៅខ្លាំងមែនទែនអ្នកវិភាគជាច្រើនបានបញ្ជាក់ថាប្រសិនបើឆែលស៊ីបរាជ័យនៅរាត្រីនេះទៀតនោះក្លឹបឆែលស៊ីអាចនឹងបណ្ដេញលោកសេរីចេញពីតំណែងហើយអ្នកគាំទ្រជាច្រើនបានបង្ហាញការមិនពេញចិត្តចំពោះទម្រង់នៃការដឹកនាំរបស់លោកសារីផងដែរជាស្ដែងពួកគេមើលមិនឃើញចំពោះក្បួនលេងឡើយទើបបណ្ដាលឲ្យក្រុមទាំងមូលលេងមិនបានល្អកន្លងទៅនេះប្រសិនបើមានការបណ្ដេញចេញមែននោះលោកស៊ីដានអតីតអ្នកចាត់ការរៀលអាចជាបេក្ខភាពមួយរូបជំនួសតំណែងនេះបានព្រោះកាលពីប្រមាណថ្ងៃមុនលោកបានបង្ហាញការចាប់អារម្មណ៍មកលើក្រុមតៅឃ្យូឆែលស៊ីផងដែរបាទសូមអរគុណសម្រាប់ព័ត៌មានទី1ខ្ញុំនឹងជូនព័ត៌មានទី2តាក់ទិនជាមួយនឹងអ្នកវិភាគបាល់ទាត់ជឿថាវាជារឿងដ៏ស្គួតប្រសិនបើលោកសេរីមិនផ្លាស់ប្ដូរវិធីសាស្ត្រលេងនោះទេលោកផូលមឺសិនបានគិតថាវាជារឿងដ៏ស្គួតប្រសិនបើឆែលស៊ីមិនផ្លាស់ប្ដូរវិធីរបស់ពួកគេក្នុងការប្រកួតវគ្គផ្ដាច់ប្រត់ Carabao Cup នៅថ្ងៃអាទិត្យនេះតទល់ជាមួយនឹង Manchester City ហើយប្រមាណថាលោកសេរីនឹងដល់ពេលវេលាដែលត្រូវបញ្ចប់ហើយលោកសេរីកំពុងរងសម្ពាធជាខ្លាំងក្រោយពីចាញ់ Manchester City 6-0 នៅក្នុងក្របខ័ណ្ឌ Premier League និងបរាជ័យ 2-0 លើទឹកដីខ្លួនឯងដោយសារ Manchester United នៅក្របខ័ណ្ឌ FA Cup អតីតកីឡាករ Arsenal និងអង់គ្លេសបានប្រាប់ទូរទស្សន៍ Sky Sport ថាលោកសេរីគួរតែចេះបត់បែនប្រសិនបើលេងយុទ្ធសាស្ត្រដដែលសេរីបាល់នោះឆេស៊ីនឹងរងសម្ពាធពីប្រព័ន្ធការពារតុនខ្សោយដោយសារតែការដាក់គំនាបពី Manchester City យើងគិតថាលោកនឹងផ្លាស់ប្ដូររបៀបលេងព្រោះប្រសិនបើមិនប្ដូរទេវាឈួតដល់កម្រិតកំពូលមែនទែនហើយអ្នកទៅចាញ់គេ 6-0 កាលពីប្រមាណថ្ងៃមុនហើយអ្នកនឹងចេញទៅលេងដូចមុនខ្ញុំនិយាយបានថានោះវាជាភាពឈួតលីលាបំផុតនៅក្នុងគំនិតរបស់ខ្ញុំពួកគេមានកីឡាករ3នាក់ដែលអាចការពារបានគឺកីឡាករស៊ីសាភីឡាកូតានិងរ៉ូឌីកើនិងកាន់តេនិងអ្នកផ្សេងទៀតមិនអាចទេកុំអោយពួកគេព្យាយាមលេងតំបន់ការពារនៅពេលដែលពួកគេមិនអាចលេងបានការដាក់ពួកគេនៅតំបន់ដែលពួកគេលេងបានដើម្បីឲ្យ Manchester City លំបាកអ្នកវិភាគ Sky Sport ម្នាក់ទៀតគឺលោក Danny Hagen Botham ក៏យកឃើញស្តៀងគ្នាដែរហើយ Ken Botham បាននិយាយថាលោកសេរីត្រូវតែដាក់កន្ទេលេងនៅក្នុងតំណែងដើមរបស់គេវិញគឺបម្រើកណ្ដាលលោកថា Fernandinho បានដើរតួយ៉ាងសំខាន់សម្រាប់ Manchester City ហើយកន្ទេក៏អាចធ្វើបានដែរមើលទៅអ្វីដែល Fernandinho បានធ្វើសម្រាប់ Manchester City ហើយកន្ទេគួរតែធ្វើអញ្ចឹងដូចគ្នាសម្រាប់ Chelsea ក្លឹបធ្វើដូច្នេះបំរើកណ្ដាលជួយឲ្យ Leicester City លើកពាន Premier League គាត់លេងនៅតំបន់នឹងជួយឲ្យ Chelsea លើកពាន Premier League ហើយនៅតំបន់នឹងគាត់ជួយបារាំងលើកពាន World Cup ដូច្នេះតំបន់នឹងគួរតែល្អសម្រាប់គាត់ទៅហើយលោកបន្តថាការដាក់ឲ្យ Joe Kenho នៅតែម្នាក់ជាតួសំខាន់ក្នុងការចែកបាល់គឺជាគុណវិបត្តិនៅពេលដែលគេចាប់ Joe Kenho ជាប់ជាប្រព័ន្ធ Chelsea ទាំងមូលនឹងត្រូវជាប់គាំងតែម្ដង Manchester City បន្តមកនឹង Manchester United សុទ្ធតែធ្លាប់ធ្វើបានដោយការចាប់ក្លេជាប់បាទសូមអរគុណ